មួយថ្ងៃមុនហ្នឹងណាប្រាប់អ្នកបងថាចេងបងអើយឃ្លាតកង្កែបបើបានកង្កែបធំធំយកមកបពងញ៉ាំណាដឹងឆ្ងាញ់ជាតិយ៉ាងណាទេមានណាបងប្អូនអើយទៅចាំកង្កែបតូចតូចយកមកឲ្យខ្ញុំញ៉ាំហើយខ្ញុំគិតថាចេះអេឃ្លាតកង្កែបធំមកចាំឲ្យកង្កែបតូចឲ្យគ្នាញ៉ាំនេះប៉ុន្តែធ្វើមិនទេបងប្អូនអើយគាត់ខំចាប់មកហើយអញ្ចឹងហើយយកធ្វើម្ហូបតែម្ដងទៅសម្រាប់កង្កែបនេះហ่ะបងប្អូនខ្ញុំអត់សូវចេះញ៉ាំទេព្រោះអីខ្ញុំគិតថាអញ្ចឹងកង្កែបតូចតូចអញ្ចឹងហាយកតែចំអិនហ្នឹងបាយសាច់ខ្ទេចហ្មងគ្មានបានញ៉ាំទេហើយខ្ញុំក៏ធ្លោយមាត់សួរប្តីថាអញ្ចេះអេបងអើយកង្កែបតូចតូចអញ្ចឹងគេញ៉ាំមិនទៅគាត់ប្រាប់ថាញ៉ាំទាំងឆ្អឹងបើបានទឹកត្នោតជូរទៀតណាហិតតែជាតិហ្មងអីអែមសែម OK ចឹងហើយមានណាបងប្អូនធំបានចង់ភ្លក់ដែរចង់ដឹងរសជាតិហ៎ក៏ចាប់ផ្ដើមក្នុងការធ្វើតែម្ដងទៅដំបូងលាងស្លឹកក្រូចឲ្យស្រួយហើយចាំយើងចាក់អង្កែបចូលហើយកូរមកច្របន់តិចបានហើយបងប្អូនតែកូរយូរនឹងបែកសាច់ខ្ទេចមកបន្ទាប់ពី1នាទីក្រោយមកអង្កែបរបស់យើងនឹងគឺស្រួយហើយបងប្អូនឆាប់ដួសវឹបវឹបមិនណាកុំឲ្យខ្លោចតគ្រាន់តែដួសលើកចេញមកបងប្អូនហើយឡើងឈ្ងុយហ្មងណាសំខាន់ណាស់ឡើងស្រួយស្រោបហ្មងបងប្អូនហើយនេះហើយអត់បានចាំផ្សំគ្រឿងអីទៀតទេគឺញ៉ាំបានធម្មតាណា ចា កន្លែងពីហ្នឹងក៏ធ្វើបាថានេះយកទៅហាក់